បងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកថ្មីទៀតហើយគឺមកញ៉ាំសម្លកកូរជាមួយនឹងត្រីចៀន Hello everyone, today I have cocoa soup and fish fry. Let's eat together. តោះញ៉ាំទាំងអស់គ្នាទៅបន្លែចាស់ស្រស់គ្រប់មុខបងប្អូនហើយធម្មជាតិ
ចាពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំញ៉ាំចែកហើយចឹងអរគុណច្រើនពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូខ្ញុំតាំងពីដើមរហូតដល់ចប់បាយបាយជួបគ្នាវីដេអូក្រោយទៀតណាអរគុណច្រើន